គណៈកម្មការជាតិបង្ក្រាបនិងទប់ស្កាត់បទល្មើសព្រៃឈើវង្វេងឈើរបស់អង្គការខ្នាតឡើងវិញក្រោយរកឃើញភាពមិនប្រក្រតី ជាច្រើនកំណត់ដែលគេកោតក្នុងក្នុងឃ្លាំងរបស់អង្គការលំមុនណាហៅខ្នាស្ថិតនៅក្នុងឃុំដាស្រុកមេមត់ក្បែរនឹងព្រំប្រទល់ប្រទេសវៀតណាមត្រូវបានគណៈកម្មការជាតិបង្ក្រាបនិងទប់ស្កាត់បទល្មើសព្រៃឈើចាប់ធ្វើការវង្វេងឡើងវិញនៅព្រឹកនេះក្រោយរកឃើញភាពមិនប្រក្រតីនៅក្នុងការវង្វេងកន្លងមកការវង្វេងធ្វើឡើងនេះចាការវង្វេងធ្វើឡើងនៅព្រឹកនេះអ្នកសារព័ត៌មានមិនត្រូវបានគេអនុញ្ញាតឲ្យចូលទៅធ្វើការអង្កេតនោះឡើយ
ដោយរដ្ឋបាលព្រៃឈើមេមត់ត្រូវគេមើលឃើញថាបានធ្វើឡើងហាក់ដោយក្នុងភាពប្រឡំប្រកិលដោយគ្រានោះរដ្ឋបាលព្រៃឈើមេមត់វ៉ះរកឃើញឈើត្រឹមតែ850ហិកតាប៉ុណ្ណោះបន្ទាប់មកក៏មានការវាស់វែងរបស់គណៈកម្មការម្ដងទៀតដែលរកឃើញឈើរហូតដល់3800ហិកតាប៉ុណ្ណោះ ការបោះវែងឈើក្នុងទូលេខខុសនេះបានផ្ដើមឲ្យមានការសន្និដ្ឋានថាអាចនឹងមានការខុបខិតឬក៏ចែកផលប្រយោជន៍ណាមួយដើម្បីជៀសវាងពីការដាក់ទណ្ឌទោសពាក់ព័ន្ធទៅនឹងឈើខុសច្បាប់ចាប់ដោយសារតែហេតុផលនេះហើយទើបនៅព្រឹកថ្ងៃនេះចំណប្រឹកនេះគណៈកម្មការបង្ក្រាបបលល្មើសព្រៃឈើក៏ចាប់ផ្ដើមធ្វើការបោះវែងឈើនៅក្នុងឃ្លាំងរបស់អង្គការល្បុនណាហៅខ្នាតជាថ្មីម្ដងទៀត